ក្រុមហ៊ុនបច្ចេកវិទ្យាយក្សរបស់អាមេរិក IBM នឹងបិទប្រតិបត្តិការនៅចិនដែលនឹងធ្វើឲ្យប៉ះពាល់ដល់កម្មករជាង 1,000 នាក់ក្រុមហ៊ុនបច្ចេកវិទ្យាខ្នាតយក្សរបស់អាមេរិក IBM កំពុងរៀបចំបិទមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍហៅកាត់ថា R&D នៅក្នុងប្រទេសចិនហើយផ្លាស់ប្ដូរទីតាំងទៅក្រៅប្រទេសនេះខណៈដែលភាពតានតឹងកាន់តែខ្លាំងឡើងរវាងទីក្រុងប៉េកាំងនិងទីក្រុងវ៉ាស៊ីនតោនបានបង្ខំឲ្យក្រុមហ៊ុនអាមេរិកកាន់តែច្រើនពិចារណាជាថ្មីអំពីសកម្មភាពរបស់ពួកគេនៅទីនោះនេះយោងតាមការចុះផ្សាយរបស់សំមាន Nikkei Asia ទីភ្នាក់ងារព័ត៌មានហិរញ្ញវត្ថុចិនមួយបានរាយការណ៍ថាក្រុមហ៊ុនបុត្រសម្ព័ន្ធចិនរបស់ក្រុមហ៊ុន IBM បានបញ្ជាក់ពីផែនការបិទប្រតិបត្តិការមជ្ឈមណ្ឌលស្រាវជ្រាវនិងអភិវឌ្ឍរបស់ខ្លួននៅក្នុងប្រទេសចិនក្រុមហ៊ុនបុត្រសម្ព័ន្ធ IBM China នឹងកែសម្រួលប្រតិបត្តិការរបស់ខ្លួនដោយផ្អែកលើតម្រូវការហើយវិធានការនេះនឹងមិនប៉ះពាល់ដល់សមត្ថភាពរបស់ពួកគេក្នុងការគ្រប់គ្រងអតិថិជននៅប្រទេសចិននោះឡើយប្រព័ន្ធផ្សព្វផ្សាយហិរញ្ញវត្ថុចិន Shenzhen បានរាយការណ៍ថាការបិទប្រតិបត្តិការនេះនឹងធ្វើឲ្យប៉ះពាល់ដល់ផ្នែកសំខាន់ពីរដោយផ្នែកទី1គឺការបង្កើតកម្មវិធី software ហើយផ្នែកទី2គឺការស្រាវជ្រាវនិងអភិវឌ្ឍប្រព័ន្ធតាក់ទងនិងទិន្នន័យផ្នែកទី2ត្រូវបានផ្លាស់ប្ដូរចេញពីប្រទេសចិនដែលគេរំពឹងថានឹងប៉ះពាល់ដល់កម្មករនិយោជិតជាង 1,600 នាក់ការផ្លាស់ប្ដូរនេះបានធ្វើឡើងចំពេលអាជ្ញាធរចិនកំពុងរឹតបន្តឹងការគ្រប់គ្រងប្រព័ន្ធអ៊ីនធឺណិតនិងការផ្ទេរទិន្នន័យទៅក្រៅប្រទេសធ្វើឲ្យកិច្ចសហប្របត្តិការជាមួយក្រុមហ៊ុនស្រាវជ្រាវ R&D របស់អាមេរិកជួបការលំបាកកាន់តែខ្លាំងខណៈដែលក្រុមហ៊ុនចិនកាន់តែច្រើនកំពុងលុបចោលសេវាពីក្រុមហ៊ុនបច្ចេកវិទ្យាធំធំរបស់អាមេរិកហើយងាកទៅរកក្រុមហ៊ុនផ្ដល់សេវាក្នុងស្រុកជំនួសវិញចំណែកក្រុមហ៊ុន Microsoft របស់អាមេរិកវិញកាលពីខែឧសភាក៏ត្រូវបានគេរាយការណ៍ដែរថាក្រុមហ៊ុននេះបានស្នើឲ្យបុគ្គលិកមួយចំនួននៅប្រទេសចិនពិចារណារើកន្លែងទៅកាន់អាមេរិកឬកន្លែងផ្សេងទៀតជាពិសេសគឺពាក់ព័ន្ធទៅនឹងក្រុមស្រាវជ្រាវ R&D តែម្ដងដែលអាចធ្វើឲ្យប៉ះពាល់ដល់បុគ្គលិកប្រហែល800នាក់